มันล้างเรื่องมันเพยบางต่างอันคันไฟยูนั่นละไม่ใช่ไปล้างตัวอัดไอ้บางโดยตัวรอดอนเรียบล้างไว้เพยได้ไปล้างดอเลยเรื่องอัดไอ้เรื่องสงสัยกาเซโก้บำบัดการชื่อจกร้อยตามสันละบำบัดการชื่อจกจับตามสายดมจุยดรมเลี้ยเชี่ยมนังคลายก็ประชังนังการเลี้ยสันละบำบัดการเฮาจุ่มเสื้อก้นคลาแม่จุ่มเสื้อฮัลโหลในแต่ชั่วก้นคลาแต่ไหนมีโดชั่วโมงให้เนาะอ๋อฟังในชั่วโมงก็ได้แล้วตัวไปจับปน้ากันเลยแต่ก้นคลาได้ไหมบ่าคานลางส่งจ้าละคานลางส่งเวียนประมาณใครไอ้ยูได้บางตามไปซีเกมจบចូលប្រមួយបើខែដែរហើយការប្រកួតមួយនេះប្រកួតជាមួយនឹងអាឆាទៀតកន្លងមកធ្លាប់ជួបគាត់ទេជួបបងជួបឡើង6 7ដងដែរជួបលទ្ធផលខ្ញុំឈ្នះគាត់រហូតបាទអញ្ចឹងបានន័យថាជួបគាត់ច្រើនដងដែរជួបច្រើនដងតង់ថ្នាល់តង់វាយនៅថោនហ្នឹងជួបតាមពីថ្នាល់តាមពីគីឡូ40 42 43អូចង់បានឯងថាដៃគូចាស់វាយគ្នាតាំងនៅតូចហ៎បាទបើសរុបទៅប្រហែលដង8ដងហ៎បង8 4ដងវាយយូរដែរបងចង់ពី3ឆ្នាំហើយអាឆើតដែរអាឆើតឈ្នះដែរធ្លាប់ឈ្នះកូនខ្លាអត់បាទដែរឈ្នះហ្មងចាញ់រហូតមែនបាទចាញ់បន្ទុកក៏ដែរសឡប់ទឹមសឡប់លើកទី1ហ្នឹងអញ្ចឹងវាយតាំងពីក្មេងរហូតដល់ធំអត់ដែរស្លាប់ទេ8ដងទំលើកនឹងស្លាប់បាទអើកូនខ្លាតាមប័ណ្ណពិសោធន៍ដែលធ្លាប់ប្រកួតជាមួយគាត់តាំងពីតូចរហូតដល់យើងនេះពេញកម្លាំងឯណាធំឯណាគាត់មានអីប្លែកទេឬក៏ព្រោះអីមួយរយៈហ្នឹងអាឆានគាត់ល្អហើយកូនខ្លាអត់សូវបានប្រកួតទេប៉ុន្តែដល់ពេលប៉ះគ្នាម្ដងនេះលទ្ធផលនៅតែដដែលលទ្ធផលគាត់ឥឡូវគាត់ល្អបងល្អជាងមុនគាត់ឥឡូវគាត់ជង្គង់ក៏ល្អចាប់ក៏ល្អគាត់រឹងជាងមុនចោះចំណុចណាដែលកូនខ្លាយកឈ្នះគាត់បានលិតខ្ញុំយកឈ្នះគាត់មកខ្ញុំឃើញគាត់អន់ក្បាលពោះវាយក្បាលពោះទៅទាត់កគាត់ទាត់កឆ្វេងចោះកាលមុនគាត់មានចំណុចខ្សោយកន្លែងណាទើបយើងអាចយកឈ្នះគាត់រហូតដល់6 7ដងលើកមុនគាត់អត់មានចំណុចអន់មកគាត់វាយចូលដល់យើងវាយរហូតគាត់ដល់បុកយើងរហូតប៉ុន្តែយើងចាំវាយគាត់សងវិញអាហ្នឹងរបៀបតិចនិចនៃការប្រកួតមែនបាទយើងចាំរិចវាយម៉ាត់ទាត់មួយមួយអញ្ចឹងគាត់ដើរចូលតាំងពីចាប់ស៊ីហ្គេមមកទល់ឥឡូវនេះយើងខានយូរដែរតើក្បាច់ក្បូនយើងយ៉ាងម៉េចដែរគេថាមកវិញអស់នៅឬក៏យើងនៅខ្វះខាតចំណុចណាខ្លះនៅបងខ្វះខាតពេលវាយដៃភ្លេចជើងភ្លេចជើងម៉ាត់ដៃអញ្ចឹងបាទយើងខានយូរតាំងពីស៊ីហ្គេមចាប់អត់បាទហើយដល់ពេលខានឡើងសង្វៀនចឹងមានអារម្មណ៍ថាប្លែកប្លែកដែរបងប្លែកប្លែកអីគេប្លែកប្លែកទេនៅផ្ទៃដូចនឹងមុនលើកដបមកដល់មុនឡើងរេងមាញ់ផ្ទៃបងតាងអាចខានវាយយូរនៅលើមិនទេពេលឡើងទៅអត់អីបងដូចរដងរៀបឡើងវាយផ្ទៃដែរពេលឡើងដល់លើរេងអត់អីចង់ពេលនេះទៅកូនខ្លាមានឈ្មោះប្រកួតជាបន្តបន្ទាប់ឬក៏យើងមកប្រកួតនេះហើយយើងមានប្រកួតឡាយណាទៀតអត់បងគ្រូអត់ទាន់ចាប់គូបានអញ្ចឹងយើងនៅហាត់សិនចាំគ្រូចាប់គូបានសឹមបុកហាត់ទៀតអមប្រកួតនេះមានអីនិយាយទៅកាន់អ្នកគ្រប់តរដែរដែលគាត់បានទស្សនាឲ្យមិញហ្នឹងដោយដៃគ្នាល្អមែនតែនលេងទឹកភ្លៀងមួយគ្នាស្រាច់តែមកខាងអស់សាំងអញ្ចឹងណាបាទជុំក្រោយខ្ញុំសូមអរគុណពុកម៉ែបងប្អូនដែលគាត់តែងតែមកគាំទ្រខ្ញុំនៅប៉ុស្តិ៍ថោននេះស្រួលគាត់ត្រឡប់ទៅវិញមានសុខភាពរកស៊ីមានបានឥឡូវនេះកូនខ្លាកំឡោះនៅកំឡោះហើយអរគុណច្រើនអរគុណជំរាបលា